បាទសួស្តីបងប្អូនអ្នកគ្នាគឺថាថ្ងៃនេះខ្ញុំមកនិយាយពីរឿងមួយគាត់ថាវាជាបទពិសោធន៍របស់ខ្ញុំបើសិនជាពីមុនពីច្រើនខ្ញុំធ្វើខ្ញុំបុកម៉ោងបុកអីតែឥឡូវអត់ទេយើងធ្វើវីដេអូមួយទៅតាមដំណាក់កាលទៅវាជោគជ័យបានយូរបើពីមុនយើងបុកម៉ោងបុកអីថាធ្វើប្រូក្រាមហ្នឹងប៉ុន្តែវាបញ្ហាច្រើនបញ្ហាខ្លាំងតែវាអត់បានយូរໄວអញ្ចឹងអ្វីដែលសំខាន់យើងធ្វើវីដេអូ original ហើយឲ្យវាល្អវាបានយូរនិយាយថាវារស់បានយូររកលុយបានយូរពី YouTube ចឹងបានអឺអ្វីដែលសំខាន់ខ្ញុំយកវីដេអូគេមកពីច្រើនគឺវាមានបញ្ហាច្រើនមែនទែនព្រោះប្រាតែអ្នកដែលគេចេះខ្លាំងគេចេះកាត់តវីដេអូអីខ្លាំងមែនទែនខ្ញុំសរសើរគេព្រោះគេថាកាត់តវីដេអូដែលអត់ចប់ពីពីហើយអញ្ចឹងហើយយើងធ្វើអត់បានទៅទៀតទេយើងមានតែធ្វើវីដេអូ original ទៅអាហ្នឹងគឺជាប់copyright ទេហើយឲ្យលុយបានយូរវែងទៀតអ្វីដែលសំខាន់ឲ្យអ្នកមើលច្រើនកាន់ណាបានលុយច្រើនកាន់ហ្នឹងហើយជាពិសេសវីដេអូឲ្យតែ original ដូចពីមុនខ្ញុំធ្លាប់ធ្វើ channel បើ channel វារាប់ពីមុនដល់ឥឡូវចូល10 20តែគាត់ថាវាអត់ជោគជ័យទេតែបើសិនជាយើងធ្វើមួយតាមដំណាក់កាលវាអាចជោគជ័យច្រើនជាងយើងចង់បានលឿនពេកយើងចង់បានលឿនពេកយើងបង្ខំពេកវាដាច់ទៅវិញចឹងគាត់ថាមុំថាបាន channel មួយល្អវាពិបាកដែរព្រោះតែយើងខំប្រឹងធ្វើហើយខំប្រឹងធ្វើវាឲ្យបានល្អពីមួយទៅមួយពីមួយថ្ងៃទៅមួយថ្ងៃវាពិបាកដែរប៉ុន្តែkalauយើងឆ្លៀតបើដូចខ្ញុំឆ្លៀតមកការខ្លះពួកញាល់អស់ខ្ញុំធ្វើទៅពីមុនខ្ញុំការមុនខ្ញុំធ្វើការនៅកូរ៉េហើយខ្ញុំក៏ធ្វើការច្រើនម៉ោងមួយថ្ងៃ8ម៉ោង10ម៉ោងអីទៅហើយមកវិញខ្ញុំឆ្លៀតធ្វើទៅហើយខ្ញុំឆ្លៀតធ្វើមួយថ្ងៃតែ1ម៉ោងមួយថ្ងៃ1ម៉ោង2ម៉ោងឯងក៏កាលហ្នឹងក៏អាចរកបានមួយខែ130 140ដែរគាត់ថាកាលហ្នឹងខ្ញុំអត់សូវមានពេលធ្វើវីដេអូអីណាទេហើយខ្ញុំក៏គិតមិនដល់ដែរខ្ញុំត្រូវធ្វើវីដេអូ original បែបណាអីបែបណាពីមុនមកខ្ញុំយកតែវីដេអូប្រទេសចិនរបស់ចិនយកមកធ្វើវារកលុយបានមែនរកលុយបានមួយរយៈពេលខ្លីរយករកលុយបានមួយរយៈពេលខ្លីក៏វាដាច់ទៅវិញក៏គេបិទទៅតាំងពីនោះមកធ្វើអាផ្សេងទៀតយើងធ្វើវាបខំវាបានលុយដែរបានលុយតែបន្តិចវាដាច់ទៅវិញទៅបាន$20អីវាដាច់ទៅវិញទៅអញ្ចឹងបានថាយើងកុំខំជាមួយ YouTube ហើយនឹង Facebook អីនោះគឺកុំខំធ្វើតាមដំណើរមួយគាត់ថាបើយើងបង្ខំវាប្រាប់តែយើងធ្វើវីដេអូ original ឲ្យបានច្រើនប្រឹងអាហ្នឹងបានអាហ្នឹងល្អតែកុំបង្ខំបុកម៉ោងបុក view បុក subscribe អីគឺវាអត់ល្អទេតែបើយើងបង្ខំបុកវីដេអូអាហ្នឹងល្អល្អមែនទេហើយរងឯងអ្នកឲ្យលុយតាម YouTube តាម Facebook គឺមានច្រើនមែនទេហើយគេក៏កើបលុយច្រើនមែនទេអញ្ចឹងយើងអឺគួរតែរៀនធ្វើឲ្យបានចេះវាអត់អីពិបាកទេគ្រាន់តែថាយើងធ្វើតាមដំណាក់កាលយើងកុំបង្ខំទៅគេជោគជ័យគេធ្វើបានច្រើនមុនយើងហើយគេធ្វើបែបណាជោគជ័យគេធ្វើបែបហ្នឹងក៏ដូចខ្ញុំអីខ្ញុំធ្វើបរាជ័យច្រើនមកបានជោគជ័យមួយចឹងតែវាមានតម្លៃបើថាយើងធ្វើវាមកបានមួយគ្រប់ប្រការបើកអលុយហ្នឹងមានតម្លៃយ៉ាងអញ្ចឹងយើងកុំខំ
ជាពិសេសចាក់មកចាក់អីហ្នឹងក៏មិនតែមានអ្នកមើលវីដេអូយើងហើយវីដេអូយើងល្អហើយគឺមកហ្នឹងមកខ្លួនឯងអញ្ចឹងវាងាយស្រួលមែនទែនសម្រាប់យើងធ្វើវីដេអូយើងអ្វីដែលសំខាន់យើងខំប្រឹងតែធ្វើវីដេអូឲ្យតែមានអ្នកមើលទៅគឺបានហើយទីច្រើនធម្មតាទីច្រើនតាមវីដេអូគេចូលចិត្តចឹងទៅដូចខ្ញុំធ្លាប់យកវីដេអូរបស់ចិនមកទីច្រើនយកមកដាក់ដល់ពេលគឺកែកុនតែមិនតិចទេកែកុនសំឡេងតែបន្តិចប៉ុន្តែយូរទៅនៅតែគេចាប់ចឹងអញ្ចឹងវាអត់ជាផលល្អអីទេវាពិបាកក្នុងការធ្វើរបស់យើងពេលដែលយើងធ្វើគ្រប់គ្រងការស្នើបើកលុយអីហើយតែតើវីដេអូយើងមានបញ្ហាទាំងស្ងាត់មានអីទៀតមានបានអីទៀតគឺអំបិលហើយហើយអញ្ចឹងបានថាអ្នកធ្វើវីដេអូពីច្រើនទោះបីជាមើលវីដេអូប្រភេទណាដែរតែយើងគិតថាអាចរកលុយបានច្រើនយើងគួរតែរៀនសិក្សាពីគេហ្នឹងឲ្យបានច្រើនទៅមើលពីវីដេអូបែបណាដែលគេរកលុយបានច្រើនអញ្ចឹងយើងព្យាយាមធ្វើវីដេអូទោះបីមិនបានដូចគេ100%ក៏បាន90%ដែរអញ្ចឹងយើងព្យាយាមធ្វើអាហ្នឹងឲ្យមែនតើអ្នកធ្វើ YouTube អ្នកធ្វើ Facebook ក៏ដោយគេខំប្រឹងមកគេបានប្រាក់ខែច្រើនរាប់ពាន់គេបានគេប្រឹងមែនទែនគេផ្ដោតលើវាច្រើនគេផ្ដោតលើការធ្វើវីដេអូច្រើនមិនមែនផ្ដោតលើការចាក់មកចាក់អីទេចាក់វីដេអូចាក់អីទេគឺគេផ្ដោតតែលើរឿងធ្វើវីដេអូទេមួយថ្ងៃគេធ្វើ4-10វីដេអូក៏អត់បញ្ហាដែរអ្វីដែលសំខាន់គឺខំប្រឹងធ្វើវីដេអូកាត់តវីដេអូឬក៏អីហ្នឹងគឺថតវីដេអូ original ហើយគឺមិនភ័យចង់និយាយថាគេមិនភ័យរឿងជាប់ copyright សោះមកអញ្ចឹងបីរកលុយបានទីច្រើនគឺគេបានរហូតអត់មានខ្វល់ខ្វាយទេតែសម្រាប់តែដែលយកវីដេអូគេពីច្រើនទៅតាមខ្ញុំដឹងអឺពេលដែលរកលុយបានហើយពីច្រើនមានបញ្ហាជាប់នេះជាប់នោះធ្វើឲ្យយើងពិបាកក្នុងការរកលុយដែរអញ្ចឹងអ្វីដែលសំខាន់គឺយើងធ្វើវីដេអូខ្លួនឯងទៅល្អជាងកំពុងវីដេអូយើងយកពីគេមកពីច្រើនយើងអត់ចេះដល់បាក់ធ្វើទៅជាប់ពីរ៉ាច្រើនអញ្ចឹងវាមានបញ្ហាពេលដែលរកលុយបានមានបញ្ហាច្រើនអញ្ចឹងបាទហើយវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេដែលខ្ញុំចង់និយាយពីរឿងបញ្ហាអស់ហ្នឹងវាមានប៉ុណ្្នឹងដែលខ្ញុំធ្លាប់ជួបប៉ុណ្្នឹងអញ្ចឹងបាយបាយ